សួស្តីបងប្អូនមកទស្សនាទាំងអស់គ្នានៅខ្មែរយើងណាទៅបងប្អូនដូចជាពីរថ្ងៃសំអញសំថ្ងៃដែរយើងមិនដឹងថាមានទំនាស់រឿងអីដែរបងប្អូនឃើញអ៊ំប្រុសម្នាក់ក៏កាន់ខ្សែបាត់វាយក្មេងៗ3នាក់ស្ទីស្ទីលដែរហ្នឹងហើយវាយទៅវាយមកយើងមិនដឹងថាមានរឿងអីមានបងស្រីជួយខនគឺអីដែរយើងដឹងថាប៉ះពាក្យសម្ដីឬក៏ចរាចរណ៍ឬផ្លូវឬក៏យ៉ាងម៉េច តែឃើញអូនមុខខំនេះអត់ដូចជារត់ទៅយកវែកឆាបងប្អូនមើលទៅដូចវែកឆាអ្នកឆាបាយយកមកវាយតប់គ្នាហ្នឹងប៉ុន្តែมันជាអ្វីទេបងប្អូនមិនដូចជាមិនទៅជារបួសធ្ងន់ស្រាលទេគ្រាន់តែបតាយបតប់គ្នាទៅវិញទៅមកមិនបង្កជារបួសស្កាងអីធ្ងន់ធ្ងរទេតែបើសិនជាអាចយើងថយម្នាក់មួយជំហានក៏ល្អដែរបងប្អូនកុំឲ្យវាជ្រុលដៃជ្រុលជើងទៅវាមានវិបត្តិសារីថ្ងៃខាងក្រោយ។